សកលកញ្ញាឆាតលុយជាង100,000ដុល្លារ អបសុគនកញ្ញាត្រូវផ្អាក់ពីឆាដិនត្រីដល់ទៅ4ខែខែ11ឆ្នាំ2023ដល់ខែ2ឆ្នាំ2024ដើម្បីត្រៀមសម្រាប់កូននៅកន្លងខែកំភៈឆ្នាំ2024ខាងមុខដែរនាងជ្រើសរើសយកមន្តីសម្ភពមួយនៅប្រទេសថៃបើតាមការសន្និដ្ឋានការមិនអាចចេញច្រៀងសំដែងពេញរយៈពេល4ខែនៅระដៅកៅនេះសគនកញ្ញាត្រូវខាត់លុយយ៉ាងហោចណាស់ក៏តង់ចំនួន12,000ដុល្លារដែរនេះបើគិតត្រឹមក្នុងមួយខែនេះ ចាញ់ច្រៀងតែដបឆាក់ហើយក្នុងមួយឆាក់តម្លៃខ្លួនតែ3000ដុល្លារការសំអាងបែបនេះដោយសារតែនៅខែធ្នូឆ្នាំ2023នេះតារាចម្រៀងអ្នកសកសុភីដែលមានទីផ្សារចម្រៀងត្រដំត្រសងជាមួយអាប់សកុនកញ្ញាដែលបានបង្ហាញក្នុងកាលវិភៈដែលនាងត្រូវចាញ់ច្រៀងសម្ដែងនៅខែនេះចំនួន9កម្មវិធីផ្សេងគ្នាពោលគឺបើច្រៀងមួយកម្មវិធីស៊ីថ្លៃ3000ដុល្លារនៅមានន័យថាសុភីរកបានចិត្ត30000ដុល្លារដែរហើយអាប់សកុនកញ្ញាក៏ដូចជា នេះឬមានន័យថាមានតើលើសសោភ្យាផងក្នុងការទទួលបានខនសឺតព្រោះស្វាមីនាងលោកអេងសុកលីជាអ្នកគ្រប់គ្រងដឹកនាំកម្មវិធីប្រកកុមតន្ត្រីថុំថុំទាំងអស់របស់ហងមានហេតុនេះចង់ឲ្យភរិយាលោកច្រៀងនៅឆាកមួយណារបស់ហងមានក៏បានយ៉ាងណាការយកកូនបន្តពូជជារឿងសំខាន់ជាងលុយទៅប៉ាប់សកលកញ្ញាសម្រាប់จัดពូពស់យកកូនទី2ឲ្យបំណងចង់បានកូនស្រីពេលនេះបានសម្រាប់តែគេជឿថាក្រ ாய் សម្រាប់កូនរួយកញ្ញានឹងទទួលបាន រោគមង្កលទ្វេដងចំណងស្នេហាក៏កាន់តែរឹងមាំជាមិនខានហើយលុយអាចរោគបានតាមក្រៅប៉ុន្តែមុននឹងសម្រាកកូន3ខែនេះអាប់សុគនកញ្ញាដែលមានផ្ទៃពោះកាន់តែរិច្ថំនៅក៏នៅតែបន្តរោគចំណូលសលបៈជាប្រចាំនោះគឺតាមរយៈពតពាណិជ្ជកម្មតេតតងការប្រែប្រាស់ផលិតផលទិរៈនិងลายលក់ផលិតផលជាដើមប្រភពបានដឹងថាសុគនកញ្ញាអាចរោគប្រចាំណូលពីស្ពតលក់កាបូបនិងផលិតផលរបស់នាងដែលទំនេពីការ គ្រៀងសម្ដែងនោះក៏បានចូលមិនដុល្លារដែរក្នុងមួយខែមួយខែបើទោះបីជាមិនដូចការជ្រៀងសម្ដែងក្តីអ្នកចំណេញសិល្បៈលោកនៅសេបឆ្លត់ប្រាប់ថាតួជាពេលនេះអបសុគន្ធកញ្ញាមានកូន២ហើយមិនប៉ិនដែរក្រៅសម្រាប់កូនរួយបើធ្វើបាត់ត្រូវគឺនៅតែល្បិចដូចមុនប្រុសលោកថាសមត្ថភាពអបសុគន្ធកញ្ញាល្អហើយតារាសំខាន់នៅលើសុខភាពនិងការរៀបចំខ្លួនស័កសំជាតារាមិនមែននៅលើរឿងថាមានប្តីកូនហើយលែងល្បិចនោះទេគឺកូន 4ឬ5ညក៏បាននៅតែអាចលបីបានចំណាយមកចឋានមហាជនមើលឃើញថាទោះបីជាសកុនកញ្ញាត្រូវបាត់មកពិឆាដន្ត្រីដល់ទៅ4ខែក្តីក៏ដារាស្រីផ្សេងទៀតនៅហងមាសនៅតែគ្មានម្នាក់ណាអាចឡើងតវ៉ាឬនាំមកសកុនកញ្ញាបានដែរហេតុនេះហើយអូនថ្លៃថៅកែហងមាសនេះបន្តជាទូអាចតទៅទៀតទោះបីជាក្រៅនាងរៀបការជាង4ឆ្នាំនេះលែងសូវមានប័ដ្ឋលបីលបីដូចមុនក៏ដែរសូមបញ្ជាក់ថាអោបសកុនកញ្ញាស្ថិតក្នុងចំណោមដារាចម្រៀង ស្រីលំដាប់ក្រេត A ដែលអាចរកប្រាក់ចំណូលពីអាជីពជាមរៀងនិងស្ពតរាប់សែនដុល្លារក្នុងមួយឆ្នាំមួយឆ្នាំហើយនាងមានអត្ថិពលបំផុតនៅក្នុងហងមាសព្រោះស្វាមីនាងលោកអ៊ីងសុកលីជាអកញ្ញយកទូរទស្សន៍ហងមាសនិងបងថ្លៃនាងលោកអុកញ៉ាអឹងឆៃងួនអកញ្ញយកផលិតកម្មរាក់ស្មីហងមាសមិនមែនតែបាត់ប្រាក់ចំណូល4ខែជាង100,000ដុល្លារនោះទេតែអបសុគុនកញ្ញាក៏អខានថតសម្ដាញភាពយន្តជាលើកដំបូងរបស់ខ្លួននៅហងមាសផងដែរកន្លង ពេលពូពូឲ្យតាមព័រមៀនថាតំណែងគណៈកម្មការខ្មែរអាយដល់រដូវកាទី5ខាងមុខនេះនាងក៏ផ្អាមួយរដូវកាផងដែរទោះជាយ៉ាងណាទាំងការថត់ភាពយូនជាទូអាចឬតំណែងគ្រូបង្រឹកនឹងគណៈកម្មការប្រឡងចម្រៀងធំធំរបស់ហាងមាសនុសកុនកញ្ញាចង់បានវានៅពេលណាក៏បានដោយសារតែស្វាមីនាងជាអ្នកគ្រប់គ្រងនិងដឹកនាំបញ្ជាលឺឋានៈដឹកនាំកម្មវិធីខាងលើទាំងមូលក្រៅពីអាប់សកុនកញ្ញាតារាដែលពូ ពោះយកកូនឆ្នាំនេះមានដូចជាសិមសុលីកានិងកុងចន្ទរថាជាដើមទស្សនវិកជនរងចាំមើលថាតាអុសុគុនកញ្ញាដែលត្រៀមវិលមករកឆាកតន្ត្រីវិញនេះកន្លងពាក់កណ្ដាលឆ្នាំ2024ខាងមុខនេះនាងនឹងធ្វើអវ័យមុនគេដើម្បីដាក់មកមកឡើងវិញ